bạn đừng nói sự xây ở kia và cùng cả một kênh channel bọc nhom bạn vừa chụp này cho một video thay thế bạn đôi video đôi bạn khởi rụp hiệp được khung tiền video chứ bạn tiếp tục cho mui nâng cá với hashtag là lơ mình chấm nấu trường mọi giường chính tay như tôi vừa mình trước để start miền Opro một chấm nút ngồi bàn chạm một số nhóm chắc chấm ai ở trong đồng hành là đó kia nơi khung video này bạn trước năm bay dương thưa ca đặc biệt nè so bọc khiêu nâng lơ chấm nấu trường mọi giường bán viên nghe xu này chẳng tụi bóng cái dương cho từ kênh YouTube và lấy dương mơ video môi bao nhiêu chẳng muốn tụi bóng cứ bây giờ toàn miếng tiện tông cho môi nâng so nè lấy dương mơ choในក្នុង video របស់ខ្ញុំសិនបាទអញ្ចឹងសង្ឃឹមថា All Pro នឹងអាចធ្វើបានតើតើជាមួយនឹងកលឹះងាយទេបាទឥឡូវឧទាហរណ៍ថា video មួយនេះចុះអូខេអញ្ចឹងយើងរងចាំតិចនេះយើងឃើញថានៅខាងលើវានេះគឺវាអត់មាននៅអក្សរពណ៌ខៀវជាបានមកថាសញ្ញាទ្រង់ជួបសញ្ញាសឥឡូវយើងអញ្ចឹងដើម្បីឲ្យយើងរងចាំវាដើម្បីពេញវាបានតើយើងត្រូវធ្វើម៉េចនេះបាទឥឡូវយើងចូលទៅកំណត់ឲ្យយើងបាទញ៉ាំដើម្បីកំណត់វាបានគឺយើងនេះ Opro គាត់ជិះស្គាល់កម្មវិធី YT Studio នេះហើយដោយសារតែ Opro ដែលជាអ្នកបង្កើតនៅ YouTube អូខេអញ្ចឹងដើម្បីបង្ដាក់វាបានអញ្ចឹងយើងចូលក្នុងកម្មវិធីមកបាទអានេះចំពោះតែខ្ញុំបានតាក់ទងជាមួយនឹងកំណត់មានថាផុសឲ្យវីដេអូហ្នឹងប៉ុន្តែបើ Opro ដែលទំផុសមានថា Opro អាចកំណត់ក្នុង description វាបានអញ្ចឹងខ្ញុំមកកំណត់វាក្នុង description ឥឡូវចូល edit វាមកនេះអាសញ្ញាដូចបិចហ្នឹងអូខេអញ្ចឹងសញ្ញាដូចបិចហ្នឹងយើងចុចលើវាហ្នឹងមកអូខេអញ្ចឹងនៅពេលដែលយើងចុចនេះនៅក្នុង description របស់ខ្ញុំគឺអត់ទាន់មានខ្ញុំសរសេរវាទេអញ្ចឹងដើម្បីសរសេរបានខ្ញុំចុចលើវាហើយអូខេលើសំឡេងដូចរំខានក្រៅខ្លះ sorry ផងអូខេអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ Pov App អញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹងអញ្ចឹងខ្ញុំចុច save បាទអញ្ចឹងនៅពេលណានេះខ្ញុំចុច save នេះនៅខាងលើស្ដាំអូខេអញ្ចឹងបើតែបើ All Pro ទំផុស All Pro អាចកំណត់វាក្នុង description បានឬក៏ទៅកែកន្លែង description របស់ All Pro បានមិនថាជា computer ឬអីទេបាទអូខេឥឡូវយើងចូលទៅមើលម្ដងទៀតតើតើជាមួយវីដេអូរបស់យើងនេះមិនអត់មានទេណាឥឡូវយើងបើកភាសាថ្មីអូខេឥឡូវយើងចាប់តិចអូខេចុចនេះយើងឃើញថាវាបានហើយយើងតើតើជាមួយនឹង hashtag ដើម្បីពេញអូខេសង្ឃឹមថា All Pro នឹងពេញចិត្តនៅវីដេអូមួយនេះបាទសូមកុំភ្លេចជួយ subscribe comment នៅវីដេអូផងបាទសូមអរគុណសូមជម្រាបលា